ឯកឧត្តមខៀវកញ្ញារិទ្ធបើកបាក់វិស្នការឆ្នាំ2019-2020និងសំណេះសំណាលសួរសុខទុក្ខកុមារពិការភ្នែកកុមារកោថ្លង់កុមារកំព្រានៅវិទ្យាល័យអប់រំពិសេសកំពង់ចាមនៅក្នុងឱកាសបើកបាក់វិស្នការឆ្នាំសិក្សា2019-2020នាវិទ្យាល័យអប់រំពិសេសខេត្តកំពង់ចាមនេះឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវបានអញ្ជើញជាអធិបតីនិងបានជួបសំណេះសំណាលសួរសុខទុក្ខជាមួយនឹងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជាកុមារពិការភ្នែកកោថ្លង់ដែលកំពុងសិក្សានៅក្នុងវិទ្យាល័យនេះនៅព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2019តាមការបញ្ជាក់របស់គណៈគ្រប់គ្រងបានឲ្យដឹងថាវិទ្យាល័យអប់រំពិសេសកំពង់ចាមជាអតីតសាលាកុមារពិការភ្នែកឬកុមារកោថ្លង់ខេត្តកំពង់ចាមរបស់អង្គការគ្រូសាស្ត្រថ្មីដែលបានបង្កើតឡើងនៅក្នុងឆ្នាំ2002ប៉ុន្តែក្រោយមកបានប្តូរឈ្មោះទៅជាវិទ្យាល័យអប់រំពិសេសកំពង់ចាមចាប់ពីឆ្នាំ2017-2018វិទ្យាល័យពិសេសនេះមានបុគ្គលិកសរុបចំនួន38នាក់ស្រី11នាក់នៅក្នុងនោះមានក្របខ័ណ្ឌ32នាក់ជាប់កិច្ចសន្យា3នាក់និងស្ម័គ្រចិត្តអត់ក្របខ័ណ្ឌចំនួន3នាក់ចំពោះសិស្សសរុបមានចំនួន195នាក់ស្រីចំនួន78នាក់នៅក្នុងនោះសិស្សពិការភ្នែកមានចំនួន61នាក់សិស្សកោថ្លង់ចំនួន105នាក់សិស្សសកលវិទ្យាល័យ29នាក់សម្រាប់ការប្រឡងបាក់ឌុបឆ្នាំនេះមានចំនួន10នាក់បានប្រឡងជាប់ 100% ដោយសិស្សពិការទាំងនោះមានសិស្សពិការភ្នែកចំនួន5នាក់សិស្សកោថ្លង់ចំនួន5នាក់ចំពោះសកម្មភាពសិក្សារបស់សិស្សពិការភ្នែកមានចំនួន12ថ្នាក់ចាប់ពីថ្នាក់ទី1ដល់ថ្នាក់ទី12សិស្សកោថ្លង់មានចំនួន13ថ្នាក់ចាប់ពីថ្នាក់ទី1កថ្នាក់ទី1ខដល់ថ្នាក់ទី12សិស្សពិការភ្នែកចាប់ពីថ្នាក់ទី3និងសិស្សកោថ្លង់ចាប់ពីថ្នាក់ទី5ដល់ថ្នាក់ទី9ត្រូវបានបញ្ជូនទៅរៀនបន្តថ្នាក់បរិញ្ញាបត្រនៅវិទ្យាល័យព្រះសីហនុមួយពេលផងដែរនៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានលើកឡើងនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជានិច្ចកាលតែងតែបានគិតគូរពីសុខទុក្ខនិងជីវភាពរស់នៅរបស់ក្មួយក្មួយជាកុមារពិការភ្នែកកុមារកោថ្លង់និងកុមារខ្សោយសតិបញ្ញានៅក្នុងការធ្វើយ៉ាងណាឲ្យក្មួយក្មួយទាំងអស់ទទួលបានភាពកក់ក្ដៅនិងទទួលបានការសិក្សាមានចំណេះដឹងខ្ពង់ខ្ពស់អនាគតល្អដោយអ្នកដែលមានរាងកាយពេញលក្ខណៈផងដែរឯកឧត្តមរដ្ឋមន្ត្រីបានលើកទឹកចិត្តដល់ក្មួយក្មួយសាសនសិស្សទាំងអស់ថាការដែលពិការភ្នែកនឹងកោថ្លង់មិនមែនជាឧបសគ្គនៅក្នុងការរកការងារធ្វើនោះទេគឺរដ្ឋតម្រូវឲ្យគ្រប់ស្ថាប័នរដ្ឋនិងឯកជននៅពេលប្រឡងជ្រើសរើសបុគ្គលិកចូលបម្រើការងារត្រូវទុកចំនួន 2% សម្រាប់ជនពិការចូលធ្វើការផងដែរដូច្នេះក្មួយក្មួយជាជនពិការទាំងអស់ត្រូវប្រឹងប្រែងសិក្សារៀនសូត្រឲ្យទទួលបានចំណេះដឹងខ្ពង់ខ្ពស់គឺអាចរកការងារធ្វើបានល្អប្រាក់ខែបានច្រើននិងមានអនាគតល្អឯកឧត្តមរដ្ឋមន្ត្រីបានផ្ដាំផ្ញើដល់អាណាព្យាបាលនិងលោកគ្រូអ្នកគ្រូដែលទទួលបាននឹងការគ្រប់គ្រងថែរក្សាកុមារពិការភ្នែកកុមារកោថ្លង់អាចយកទៅធ្វើការពិនិត្យព្យាបាលនៅមន្ទីរពេទ្យព្រះអង្គឌួងគឺមានអត្រាជាសះស្បើយចំនួនច្រើនទោះបីជាមិនបាន 100% ក៏ដោយជាមួយនេះមានខាងក្រុមហ៊ុនកែសម្ផស្សរបស់កូរ៉េមួយបានមកជួយធ្វើការព្យាបាលកុមារមាត់ឆែបនៅខេត្តកំពង់ចាមដោយក្នុងមួយខែជួយព្យាបាលវះកាត់បានចំនួន2នាក់នៅក្នុងពិធីនោះដែរឯកឧត្តមខៀវកញ្ញារិទ្ធនិងលោកជំទាវបានផ្ដល់នូវថវិកាដល់លោកគ្រូអ្នកគ្រូចំនួន49នាក់ក្នុងម្នាក់ៗទទួលបាន 100,000 រៀលសិស្សានុសិស្ស249នាក់ក្នុងម្នាក់ៗទទួលបានសៀវភៅ10ក្បាលបិចពីដើមខ្មៅដៃពីដើមថ្នាំច្រាសដុសធ្មេញនិងថវិកា 10,000 រៀលជាមួយគ្នានេះសិស្សពិការភ្នែកកោថ្លង់ចំនួន10នាក់ដែលប្រឡងជាប់បាក់ឌុបទទួលបានថវិកាម្នាក់ $100ព្រមទាំងជួយរកអាហារូបករណ៍សម្រាប់បន្តការសិក្សាថ្នាក់ឧត្តមសិក្សាបើចង់បន្តការសិក្សាឯកឧត្តមរដ្ឋមន្ត្រីនិងលោកជំទាវក៏បានផ្ដល់នូវថវិការួមជាមួយនឹងស្បៀងអាហារថ្នាំវីតាមីននិងសម្ភារៈមួយចំនួនដល់វិទ្យាល័យអប់រំពិសេសកំពង់ចាមផងដែរបន្ទាប់ពីពិធីបញ្ចប់ការបើកបាក់វិស្សនការឆ្នាំសិក្សា2019-2020
នឹងជួបសំណេះសំណាលជាមួយនឹងក្មួយក្មួយសិស្សានុសិស្សកោថ្លង់និងពីការភ្នាក់រួចមកឯកឧត្តមរដ្ឋមន្ត្រីឃីវកញ្ញរិទ្ធនិងលោកជំទាវបានរៀបចំអាហារសាមគ្គីជូនពិសារួមគ្នាដើម្បីបង្កើនភាពស្និទ្ធស្នាលនិងសប្បាយរីករាយទាំងអស់គ្នានៅក្នុងឱកាសនោះលោកនាយកវិទ្យាល័យអប់រំពិសេសកំពង់ចាមបានថ្លែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមឃីវកញ្ញរិទ្ធនិងលោកជំទាវរួមទាំងថ្នាក់ដឹកនាំមន្ត្រីក្រសួងព័ត៌មានដែលតែងតែរៀបចំពិធីជួបជុំនេះនៅក្នុងមួយឆ្នាំពីរដងរួមទាំងបានជួយឧបត្ថម្ភជាស្បៀងអាហារសម្ភារៈប្រើប្រាស់ក្នុងសាលាសម្ភារៈសិក្សានិងថវិកាជាច្រើនរហូតមកដល់បច្ចុប្បន្ននេះជាង10ឆ្នាំមកហើយសម្រាប់ឱកាសនេះក៏សូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមូលនិធិហោណាំហុងបុរីហោតដែលបានផ្ដល់អាគារស្នាក់នៅមួយក្នុងកំពស់3ជាន់មាន12បន្ទប់សម្រាប់កុមារពិការភ្នែកនិងកោថ្លង់នៃវិទ្យាល័យអប់រំពិសេសកំពង់ចាម។